អ្នកនេះជ្រើសរើសឈិញមកឈិញហើយចឹងគ្រាន់តែជ្រើសរើសការពីមេដាយើងមកយីនមកយីនមកយីន惊喜，梦里故人未曾提，会有天使降临为我抚平梦魇，时光清晰，我身在命中，两手空空，曾把爱当作了顺从，而红尘之外你的眼眸让我安心悠然其中，你是从天降的幸运，我愿掉进温柔陷阱，脑海不成雨，伤痛如舟轻，求为你怀里的飞鱼，扑通一声狂风暴雨，连烦恼都酣畅淋漓，方正之际久病成医，为你终រឿងបានដឹងការពិតហើយឯជាបុត្រាតែម្នាក់គត់ដែលម្ចាស់ក្សត្រីទុកឲ្យយើងមកយាននៅមិនកែមាត់ហើយយើងថាបិតាទៀតទេក្រាបទូលបិតាបត្រាតំណែងព្រះរាជបុត្ររក្សាបានហើយមែនទេដោយសារលោកម្ចាស់ឈិញនៅដំណាក់តាលីថាបត់បានជួយអ្នកអង្គម្ចាស់ឈិញទើបអាចរក្សាតំណែងព្រះរាជបុត្របានមិនក៏បត់ល្ងងយ៉ាងនេះពីដំបូងបានសម្លាប់អ្នកអង្គម្ចាស់ម្ដាយកូនពួកយើងក៏មិនធ្លាក់ដល់ដំណាក់កាលនេះដែរប៉ុន្តែគិតឡើងវិញទៅបើសិនឈិញមកយានជាកូនរបស់ឈិញហ៊ាន់អញ្ចឹងស្ដេចដង្កូវនៅក្នុងខ្លួនគេក៏មិនអាចរស់បានយូរទោះបីព្រះអង្គមានបំណងឲ្យគេធ្វើជាស្ដេចក៏គ្មានការគម្រាមកំហែងដល់បុត្រពេលនេះរឿងតែមួយគត់ដែលបុត្រត្រូវធ្វើគឺសម្លាប់យូសេឡានដែលមានប្រលឹងឆ្មាបុត្រត្រូវតែដើរមុនឈិញមកយានមួយជំហាននោះអនាគតរបស់បុត្ររឹតតែគ្មានឧបសគ្គបុត្រមិនយល់សោះថាគ្រាន់តែមិនសាពឹសហេតុឬក៏ចាំបាច់សម្លាប់មនុស្ស
ដោយសារតែនាងជាឆ្មាតែមួយក្បាលគត់អាចបន្សាបពឹសដង្កូវថាម៉េចឲ្យតែបុតប្រើក្រពេញខិនរបស់នាងធ្វើជាថ្នាំគឺអាចបង្ខំពឹសដង្កូវជាច្រើននៅក្នុងខ្លួនបុតធ្វើអីគ្មានអីទេថ្ងៃនេះហេតុអីស្រាប់តែតាមខ្ញុំស្អិតមិនស្រួលខ្លួនត្រង់ណាមែនទេចំពោះមនុស្សនិយាយមិនយកជាការមានតែអាចសម្លឹងគ្រប់ពេលខ្ញុំនិយាយមិនយកការពីងការក្រែងនាងថាឈប់មិនសោះពឺឲ្យខ្ញុំហើយមែនទេថ្ងៃនោះប្រាជាឆ្មាក៏មកអឹបជាប់ដើមទ្រូងខ្ញុំហើយចាដោយសារខ្ញុំមិនទះសាពេកថាទៅបើសិនជាលោកស្លាប់បាត់ខ្ញុំមិននៅប្រៃទៅហើយពិតជាធ្វើឲ្យនាងមិនបានមែនស្ដាប់ឲ្យច្បាស់មិនថាតទៅមានរឿងអីកើតឡើងហាមនាងធ្វើបែបនេះទៀតមិនដូចខ្ញុំមិនដូចលោកឯងធ្វើអីខ្ញុំបើត្រូវតែជ្រើសរើសខ្ញុំសុខចិត្តស្លាប់កំដរលោកហេតុនេះតែខ្ញុំមិនអាចមើលលោកស្លាប់លោកប្រកាសជាយថាខ្ញុំអាត្មានិយមខ្ញុំសន្យាខ្ញុំប្រកាសជារស់លឹះនាងមួយថ្ងៃលោកថាម៉េចខ្ញុំស្ដាប់អត់លឺស្ដាប់មិនលឺណាស់ហើយចុះមាត់ណាមាត់ណឹងមួយរយៈនេះត្រូវតែសម្រាយបានល្អខ្ញុំប្រកាសជារៀបចំថ្នាំទាំងអស់នៅបន្ទប់ពេទ្យឲ្យរៀបរយអរគុណស៊ីឡានមិនបាច់អរគុណទេយ៉ាងណាខ្ញុំក៏ធ្លាប់ធ្វើជំនួយការពេទ្យរឿងទាំងនេះខ្ញុំត្រូវធ្វើស្រាប់ហើយខ្ញុំអរគុណនាងដែលឲ្យយន់ឈើពេះមកខ្ញុំសំឡាងហើយដែលមានវីទើបខ្ញុំរបួសមិនធ្ងន់មិនអញ្ចឹងខ្ញុំក៏មិនអាចរស់ដល់ពេលនេះឆាងហិនតទៅនាងគិតយ៉ាងម៉េចនាងអាចនៅសំណាក់តាលីទៀតទេលោកម្ចាស់ខ្ញុំអាចជួបពុកខ្ញុំបានទេហូបបាយតែយូរមកហើយពុកមិនដែលបានហូបឆ្ងាញ់យ៉ាងនេះទេអញ្ចឹងពុកហូបឲ្យច្រើនទៅខ្ញុំកំដរពុកឡអ
អរគុណបងមិនក៏មកអរគុណពុកគួរតែពុកទេអរគុណឯងទើបត្រូវអរគុណពុកដែលមិនសម្លាប់លោកម្ចាស់ក៏អរគុណពុកស្ដាប់សម្ដីខ្ញុំអាយជាកូនស្រីពុកឯងថាម៉េចគឺអញ្ចឹងហើយខ្ញុំមានសំណុំពរមួយរឿងស្ដេចដង្កូវខ្ញុំគ្មានមធ្យោបាយពុតដង្កូវក្នុងខ្លួនខ្ញុំគឺមកពីម្ដាយខ្ញុំឈិងហួនលោកមិនអាញ់មិនស្គាល់ទីរឿងឆ្នាំនោះគឺខ្ញុំផ្សំគំនិតធ្វើបាបឈិងហួនកាលនោះខ្ញុំនឹងឈិងសៀវសម័យចង់គ្រប់គ្រងស្ដេចដង្កូវប្រើវិជាសិលគ្រប់យ៉ាងតែបរាជ័យមិនស្មានថាបែរជាត្រូវធ្វើបាបឯងដែរមិនដឹងអីឬមួយគ្មានមធ្យោបាយផ្សេងអាចទប់ទល់នឹងស្ដេចដង្កូវទីឆ្នាំនោះលោកគ្រូនាំឈិញហွန်តែម្នាក់គត់ទៅកំចាត់ស្ដេចដង្កូវរឿងលំអិតប្រើវិធីបែបណាខ្ញុំក៏មិនដឹងដែរប្រសិនបើជាលោកគ្រូនៅមានជីវិតប្រហែលជាគាត់អាចដឹងខ្លះព្រឹទ្ធាចារ្យអ៊ូស៊ឺគាត់នឹងស៊ីវឡានដូចជាមាននិស្ស័យអ្នកនឹងយូរនៅក្បែរខ្លួនឯងពេលនឹងប្រើវិជាសិលមានសមាររបស់លោកគ្រូយើងធ្វើខុសហើយមែនទេដោយសារសិលានបោះបង់ឱកាសល្អសម្រាប់អ្នកអង្គម្ចាស់ឈិញនៅធ្វើឲ្យមេដាខ្លាចទៅជារិះសាមញ្ញទៀតយើងពិតជាអកតញ្ញូណាស់ព្រះរាជបុណ្យកំប្រួយប្រតិពេញទង្វើនេះអាចរសារតំណែងរបស់ទ្រង់ក៏មិនទុកថាខាតបង់ដែរឯងកំប្រែងឲ្យសោះថាឈិញមកយិនក៏ជាកូនស្ដេចម្យ៉ាងទៀតគេត្រូវព្រះអង្គសពប្រតិយជួមកហើយមិនដូចជាយើងទេប្រជ័តប្រជែងខ្លាច់បាត់តំណែងព្រះរាជបុត្រមើលទៅមានតែជើងឡើងសោយរាជទេទើបអាចសម្រេចបំឡងព្រះមេដាបានព្រះរាជបុត្រទុកប្រទេសចុះទូលបង្គំឮព្រះជាយាមានបន្ទូលថាឈិញមកយានមានពឹសដង្កូវមិនអាចរស់បានយូរទេមិនមែនជាដៃគូរបស់ទ្រង់ទេឲ្យតែគេនៅរស់មួយថ្ងៃយើងក៏មិនអាចផ្ទុំលក់មួយថ្ងៃដែរបងធ្វើអីមិនក៏មិនតាន់កេងចុះនាងហាត់អីមិនតាន់ដេកខ្ញុំចង់ជប់លោកខ្ញុំកេងមិនលក់ខ្ញុំលើថាលោកមិនតាន់កេងតែមករកតែម្ដងចាលោកហាត់អីមិនតាន់កេងខ្ញុំកំពុងមើលរូបម្ដាយខ្ញុំនាងមើលម្ដាយខ្ញុំដូចនាងអញ្ចឹងក៏ជាគ្រូសិលម្នាក់
ព្រមលិខិតចាស់ទៅពួកយើងពិតជាស័ក្តិសមខ្ញុំយល់ថារវាងម្ដាយខ្ញុំនិងនាងដូចជាមាននិស័យចម្លែកវិជាលក្ខរូបពពកបាំងបាត់ខណ្ឌចៃសីមាទាំង3មាននិស័យបានជួបឬមួយក៏ស្ដេចដង្កូវចាប់កំណើតហើយមើលទៅខ្ញុំមិនអាចនៅសម័យថ្មីទៀតទេឆ្មាប្រលឹងដល់ពេលឯងអនុវត្តបេសកកម្មរបស់ខ្លួនហើយថ្ងៃនេះខ្យល់អីបក់មកធ្វើឲ្យនាងចូលចង្ក្រានដោយផ្ទាល់ថ្ងៃនេះជាថ្ងៃអនុស្សាវរីយ៍មួយខែរបស់ខ្ញុំនឹងឈីមកយានតែខ្ញុំបង្ហាញថ្វីដៃអ្នកនឹងយូរួចហើយមែនទេខ្ញុំភ្លួនតែរួចហើយភ្លក់មើលតិចណាស់នាងធ្វើតិចណាស់លោកម្ចាស់ហូបមិនក្រាន់ខ្ញុំមិនភ្លួនល្អជាងអេមិនក៏មិនក្រាន់អ្នកនឹងយូរខ្ញុំនឹងឆាងហិនទៅក្រៅហើយអេឆ្ងាយសាំងអីមិនក៏អត់ហូបនាងមើលនៅក្នុងផ្ទះចុះគ្រាន់តែឃើញក៏គួរឲ្យខ្លាចខ្ញុំបារម្ភថ្ងៃអនុស្សាវរីយ៍ស្នេហាខ្លាចជាថ្ងៃសែនខូបលោកម្ចាស់ហើយថ្ងៃសែនខូបណែណាពូទី2របស់ខ្ញុំថ្ងៃសែនខូបទី2ពូរបស់ខ្ញុំការងារនៅសំណាក់តាលីរវល់ពេកទើបខ្ញុំភ្លេចស៊ីនអ៊ីហ៎ជួយនាំទឹកចិត្តខ្ញុំទៅប្រាប់ពូទី2ឯងផងអូខ្ញុំក៏អរគុណលោកម្ចាស់ចំនួនពូទី2មិនក៏ឯងសប្បាយចិត្តយ៉ាងនេះអឺរឿងនេះពូទី2ពូទី2យូសិលានៅខាងក្នុងមែនទេលោកម្ចាស់ចង់ចូលមែនទេខ្ញុំសូមផ្ដល់យោបល់តូចមួយឲ្យលោកម្ចាស់បើថ្ងៃនេះលោកម្ចាស់មិនចង់ជួបពូទី2ខ្ញុំទេនៅឲ្យឆ្ងាយពីចង្ក្រានបាយបន្តិចទៅមកហើយដឹងថាថ្ងៃនេះជាថ្ងៃអីទេថ្ងៃនេះអឺជាថ្ងៃបុណ្យអីដែរស្អីគេឬមួយខ្ញុំខ្វល់តែម្នាក់ឯងហេតុនេះដើម្បីអនុស្សាវរីយ៍របស់ពួកយើងទើបនាងនៅចក្រានបាយមួយថ្ងៃអ่ะតាមប្រលោកចាំដែរនេះជាសពដែលខ្ញុំប្រើរូបមន្តប្រចាំតកោរបស់លោកតាដើម្បីតម្រូវមករបស់លោកខ្ញុំចំណាយពេលគិតយូរណាស់សត្វតាដើម្បីថ្ងៃអនុស្សាវរីយ៍របស់ពួកយើងហេតុនេះឆាប់ភ្លក់តែលោកច្បាស់ជាចូលចិត្តមើលណាមានចំណាយញើសឈាមច្រើនខ្ញុំប្រកាន់ជាភ្លក់ឲ្យបានល្អកុំហូបម
មិញនាងថានេះជារូបមន្តប្រចាំត្រកូលតើជាសុបអីដែរសុបមីដុំពេលមុនលោកតាខ្ញុំចេះចិត្តធ្វើហូបណាស់ថ្ងៃនេះតែផ្សាក់ធ្វើលោកភ្លក់ខ្ញុំយកថាងាយស្រួលធ្វើណាស់ពីមុននាងមិនដែលធ្វើសោះអាថ្ងៃនេះធ្វើជាលើកទី1មើលតើខ្ញុំមានដុំធ្វើម្ហូបដែរហូបតែឆាងហិនតែស៊ីនអ៊ីលះបូកែធ្វើអីហូបតែលោកម្ចាស់អត់មានបញ្ហាអីធំដុំទីខ្ញុំសុំទៅវិញហើយសុំទៅខ្ញុំគ្រាន់តែចង់អបអរពួកយើងម្យ៉ាងទៀតពេលលោកតាធ្វើដូចជាងាយណាស់ណ៎ណាដឹងថាស្មុគស្មាញដល់ម្លឹងលោកនិយាយមានការគ្រប់ផងនៃជីវវិជ្ជាបង្ក្រាបបិសាចដែលលោកតាខ្ញុំបង្កើតត្បិតថាពីមុនខ្ញុំធ្លាប់តែឃើញគាត់ប្រើប៉ុន្តែខ្ញុំប្រាប់លើកទី1ហើយដូចជាក្រនបាខ្ញុំពិតជាយុវតីគ្រូសាស្ត្រមានទេពកោសល្យត្រូវទេគួរតែថាឆ្មាខ្វាក់ប៉ះកណ្ដុរងួនលោកតើជាឆ្មាខ្វាក់ព្រះចៅអ៊ូស៊ឺគាត់នឹងស៊ីវឡានដូចជាមាននិស្ស័យអ្នកនាងយូរនៅក្បែរខ្លួនឯងពេលដែលនាងប្រាប់វិជាសិលមានសមោរបស់លោកគ្រូស៊ីវឡាននាងរៀនវិជាសិលជាមួយលោកតាច្រើនម្លឹងអញ្ចឹងវាជាសិលរបស់លោកតានាងរៀនជាមួយអ្នកណាគ្មានមនុស្សបងរៀនគាត់ទេគាត់រៀនខ្លួនឯងបង្កើតខ្លួនឯងលោកតាខ្ញុំចិត្តជិតស្រ័យជ្រៀនណាស់ប៉ុន្តែលោកតាខ្ញុំមិននៅបើសិនគាត់នៅខ្ញុំនឹងណែនាំឲ្យអ្នកទាំងពីរស្គាល់គ្នាហើយមិនដឹងថាពេលនេះលោកតាយ៉ាងម៉េចហើយទេខ្ញុំពិតជានឹកលោកតាណាស់ឈីងស៊ីវលោកគ្រូសិស្សសុំគោរពលោកគ្រូសុំបងលោកគ្រូជួយសះចេញពីទីនេះផងនេះជាបាបកម្មឯងសាងខ្លួនឯងឆ្នាំនោះបើមិនមែនដោយសារឯងអាត្មានិយមដណ្ដើមស្ដេចដង្កូវហើយសម្លាប់ឈិងហွန်រឿងក៏មិនខ្លាយទៅជាបែបនេះដែរលោកគ្រូសះសាងឡើងខ្លួនឯងសំតាទទួលទោសប៉ុន្តែកូនរបស់ខ្ញុំគ្មានកំហុសទេលោកគ្រូគេរងទុកពីដង្កូវដោយសារម្ដាយម្នាក់នេះសំបុរលោកគ្រូជួយសង្គ្រោះគេផងទៅដឹងថាមានថ្ងៃនេះហេតុអីក៏ចាប់ផ្ដើមអ
លោកជឿនណាហើយដែរគំរូម្ដាយខ្ញុំគាត់បានជាអ្វីខ្លះជាមួយលោកបើចឹងមិនសាបពឹងនឹងកើក្នុងខ្លួនឯងពីពេលនេះទៅត្រូវធ្វើតាមសម្ដីយើងមិនត្រូវខកខានមុខខ្ញុំមានរបស់អីមែនទេទើបសម្លឹងមិនដាក់ភ្នែកមានទេអោះសុំទោសសុំទោសល្ងងសម្លឹងខ្ញុំធ្វើអីដើរមើលផ្លូវឲ្យល្អទៅលោកថាខ្ញុំល្ងងខ្ញុំយកថាអាចមើលមុខលោកខ្ញុំឆ្លាតទៅវិញទេតាំងនិយាយប្រដេះប្រដាទៀតហើយអាយ៉ានឹងមើលពួកគេទាំងពីរមានសភៈមង្គលប៉ុណ្ណាខ្ញុំក៏អាយុច្រើនដែរពេលនេះគិតមើលទៅបើអាចមានប្រពន្ធម្នាក់មិនដឹងជាល្អប៉ុណ្ណាទេមែនទេឆាងហិននាងមិនគិតថាចង់ប្រើជីវិតជាស្រីវិញទេឬចង់ធ្វើជាពេទ្យនៅសំណាក់តាលីមួយជីវិតពាក់ព័ន្ធអីជាមួយលោកអាយនាងក៏អាយុមិនតិចដែរគូរករស់ល្អម្នាក់រៀបការទៅល្អមិនចឹងហ៎មិនបាច់លោកខ្វល់ទេក្នុងចិត្តខ្ញុំមានមនុស្សយូរហើយពិតឬខ្លាំងខ្លាយមិនក៏ខ្ញុំមិនដឹងម្នាក់នោះគឺនៅដំណាក់តាលីហេតុនេះតទៅខ្ញុំចង់នៅដំណាក់តាលីរហូតសំណាក់តាលីឆាងហិនចូលចិត្តខ្ញុំដល់ម្លឹងអសុំចេញខាងក្នុងអ្នកបំរើខ្ញុំចាំបានត្រីអាំងត្រីដឹងត្រីចំហុយត្រីចៀននិងសុបត្រីយកទៅអស់បាទបាទលោកភ្ញៀវរបស់លោកខ្ញុំនាំមកហើយលោកម្ចាស់ឈិញបើមិនប្រកាន់រួមតុកជាមួយខ្ញុំទៅកប់ជូនថ្ងៃនេះខ្ញុំចង់ហូបអាហារនៅទីនេះដឹងលោកម្ចាស់ឈិញមកខ្ញុំក៏អញ្ជើញជាពិសេសមិនដឹងថាលោកព្រមទុកមុខឲ្យជើងដែរទេវ៉ាសំណាងឲ្យរកឱកាសចេញមកទាន់មិនអញ្ចឹងហូបបាយជាមួយព្រះរាជបុណ្យស្រួលមិនស្រួលអាចជ្រុះក្បាលហើយនំប៉ាវក្តៅក្តៅហេះសុំអញ្ជើញសុំអញ្ជើញនំប៉ាវឈ្ងុយឆ្ងាញ់លក់នំប៉ាវលក់នំប៉ាវសុំអញ្ជើញសុំអញ្ជើញថាកែនំប៉ាវមួយប្រមាណហើយមួយ2សេនណែអរគុណសូមជួយមកទិញទៀតណាឃ្លានមែនទីឆាប់ហូបទៅនេះខ្ញុំថាឲ្យឆាងហិនមិនធម្មតាទេមើលកទួយភ្នែករបស់នាងចុះប្រកាសជាលួចចាប់អារម្មណ៍គ្រប់សកម្មភាពខ្ញុំមិនអញ្ចឹងមិនក៏ដឹងថាខ្ញុំឃ្លានអីគិតអីឆាប់ទៅអូនាងហូបដែរទៅនំប៉ាវត្រជាក់ហើយប៉ុន្តែក៏ពិបាកដល់នាងដែរដើម្បីធ្វើមិនឲ្យខ្ញុំមើលដឹងប្រកាសជាបង្ខំចិត្តខ្លួនឯងពិតជាពិបាកណាស់អេឆាងហិនហេតុអីនាងមិនយកទឹកចិត្តនាងនិយាយចេញមកច្បាស់ដូចនំប៉ាវនេះអញ្ចឹងហូបឬមិនហូប
និយាយច្បាស់ពីដំបូងគឺបានហើយអាអីលោកឈួតទេហ៎មិនមែនដោយសារតែពេលនេះឆាងហិនដើរជាមួយខ្ញុំតែពីរនាក់ទើបនាងប្រាជាអៀនគួរធ្វើបែបណាទើបល្អចំមែនឯងត្រូវចាំថាក្នុងខ្លួនឈិងម៉ូយៀនមានស្ដេចដង្កូវឲ្យទៅរំជួបបាយធ្វើឲ្យស្ដេចដង្កូវធ្វើទុកគេនឹងប្រែជាឈួតឬគេវាយប្រហារមនុស្សឯងមានមូលហេតុអាចចាប់គេបានហើយលោកម្ចាស់ឈិងសង្ឃឹមថាទំនាក់ទំនងពួកជើងពីរនាក់អាចដូចជាបងប្អូនបង្កើតប្រែជាស្និទ្ធស្នាលក៏ត្រូវជួបភាពស្មុគស្មាញពីមុនយកបោះចោលឲ្យអស់អរព្រគុណរាជបុត្រក្រន្តែលោកម្ចាស់ពួកខ្ញុំក៏ពងមានជំងឺឆាងហិនថាមករយៈនេះមិនអាយលោកម្ចាស់ហប់ស្រាទេអញ្ចឹងមកពេលនេះទុកខ្ញុំទៅទទួលជំនួសព្រះរាជបុត្របានជាលោកម្ចាស់មិនអាយហប់ស្រាហើយខ្ញុំកំដៅត្រង់ល្អទេជាមួយអីខ្ញុំមានរបស់ចង់ឲ្យលោករបស់អីនេះគឺកាជាពួកយើងនេះគឺលោកនេះគឺខ្ញុំជាសັບមួយឃើញពួកយើងនៅលក្ខក្នុងព្រៃរស់នៅជាមួយគ្នានេះជារូបរាងពួកយើងពេលចាស់ទៅជាកូនរបស់ពូយើងអញ្ចឹងខ្ញុំចាំបានកូនស្រីម្នាក់ទៀតគូឲ្យខ្ញុំទៅនេះគូសក្រាងកូនស្រីផងបានហើយនឹងបានហើយស្អាតណាស៊ូឡានខ្ញុំចង់ឲ្យនាងទៅជួបព្រះអង្គជាមួយខ្ញុំជួបព្រះអង្គធ្វើអីខ្ញុំខ្លាចណាស់ខ្ញុំចង់សុំការយល់ព្រមពីព្រះអង្គដណ្ដឹងនាងជាប្រពន្ធLa la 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 la
算是磁铁的两极，就算身处在茫茫的人群，总碰巧遇到你，还以为这是不经意的偶遇，打一个照面而已，不小心目光交汇在一起，呼吸就乱了频率，像一只猫咪渴望得到你的宠溺，却又不敢太靠近，像一只猫咪梦中一样依赖着你，却没有告诉你，虽然我们总是打打闹闹，随便的开着玩笑，却总会不经意把你的手抓牢，本以为一切安好，却为你乱了步调，像一只猫咪想要你的拥抱。我和你之间存在某种默契，像是磁铁的两极，就算身处在茫茫的人群，总碰巧遇到你，像一只猫咪渴望得到你的宠溺，却又不敢太靠近，像一只猫咪梦中一样依赖着你，却没有告诉你，虽然我们总是打打闹闹，随便的开着玩笑，却总会不经意把你的手抓牢，本以为一切安好，却为你乱了步调，像一只猫咪想要你的拥抱，依赖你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 ，像猫咪一样依赖着你。สำหรับมาจากครุ่นเติบอาจีสมาจีตึงหรือบ้านลูกช่างอายุงสำหรับบทครูนไอ้ดับต่อได้จังเหรือมวยตรงจังบอบังประจีรีได้เจ้าคนจ้างรบมื่นเนี่ยจะไม่ให้ลงใช่ลังช่างใช่มาเย็นลังช่างช่างเกิดเซลัน